no no ពេញលេងហើយប្រិយមិត្តទាំងអស់គ្នាអើយបើកសង្គមបានធ្វើការឆ្លោតតອບទៅកាន់អ្នកគ្រប់តររឿងប៉ះពេចសម្បត្តិថាសវាកុមប្រិយមិត្តវិលមកកាន់នេតិបរមីនកិលាជីវនឹងអន្តរជាតិថ្មីថ្មីបើមិនជប្រិយមិត្តពេញចិត្តនឹងការផលិតជាវីដេអូសូមកុំភ្លេចចុចពាក្យ subscribe ក៏ដូចជា follow page មកអ្នកមួយផង អ្នកនយមគមត្រវិស័យកីឡាប្រដាល់គុណខ្មែរប្រហែលជាជ្រាបនិងដឹងហើយថាកីឡាករបឺតសង្ឃឹមគឺជាអ្នកលេងយុទ្ធសាស្ត្រយុទ្ធគុណចាយក្បាច់មិនចាយកម្លាំងនាពេលបច្ចុប្បន្ននេះនៅក្នុងប្រភេទទម្ងន់60និង57គីឡូក្រាមបឺតសង្ឃឹមគាត់ទៅទល់បានទាំងអស់បាទសូមជ្រាបអញ្ចឹងមួយរយៈពេលចុងក្រោយនេះមានការផ្គូផ្គងចង់ឲ្យបឺតសង្ឃឹមប៉ះជាមួយនឹងកីឡាករ ពេជ្រសម្បត្តិប៉ះជាមួយនឹងកីឡាករពេជ្របុនសិតដែលជាកូនសិស្សរបស់លោកគ្រូពេជ្រសុផាន់ឥឡូវនេះអ្នកលេងគុណខ្មែរចិត្តត្រជាលោកអោកដូចតកបើកសង្ឃឹមបានធ្វើការលើកឡើងចំចំថារូបគេអាចជុកក្របីព្រៃពេជ្រសម្បត្តិបានឲ្យតែទម្ងន់58គីឡូក្រាមចង់បានលក្ខណៈ3ទឹកឬក៏5ទឹកក៏បានដែរមិនចៅទេអូយបាទ លក្ខណៈ3ទឹកកបាន5ទឹកកបានណាបើសង្ឃឹមគាត់ធ្វើការឆ្លោតតប3ទឹកកបាន5ទឹកកបានហើយមិនចាលទេអอลតកឡោ58មិនថាពេជ្រសម្បត្តិឬក៏ពេជ្រមុនសិទ្ធដាក់មកវាយដល់អស់បាទអេមកបងប្អូនបាទចាប់ផ្ដើមហើយណាបើសង្ឃឹមគាត់វល់ຕະឡប់មកវិញហើយបងប្អូនបាទ ដូចជាបើកសង្ឃឹមនេះมันធម្មតាទេដោយកាលពេលដែលគាត់វាយវល់ជុំដណ្ដើមខ្សែក្រវាត់ IPCC គុណខ្មែរកាលដល់បើកសង្ឃឹមគឺអែមសែមណាស់ប្រិបត្តិបាទអែមសែមណាស់បងប្អូនដឹងហើយថាកីឡាករណាខ្លះដែលជួបគាត់ហើយភាកច្រើនដឹងស្ដាប់ហើយគឺទូសាច់តែម្ដងបាទប៉ះបើកសង្ឃឹមគឺទូសាច់ណាបងប្អូនណាបាទគឺទូសាច់អញ្ចឹងបើកសង្ឃឹមជាអ្នកវាយផ្លែយើងទៅទូស្គាល់មិនមែនរត់ តៃឈោវៀងបែរប្រើក្បាច់ភាកច្រើនបើសង្ឃឹមគាត់វាយល្អមែនយើងទទួលស្គាល់បាទយើងទទួលស្គាល់កាលពីមុនយើងមានលោកនូនសូរ្យាយើងមានលោកបឺតខំបាទតែទីពេលបច្ចុប្បន្ននេះយើងមានបឺតសង្ឃឹមហើយនាពេលបច្ចុប្បន្ននេះយើងមានសូដាច័ន្ទមរិនឬក៏រទ្ធីបរិនទៅទៀត subset តែជាអ្នកវាយក្បាច់ព្រៃមកណារទ្ធីបរិនគាត់យក បើតសង្គមជាអាយដលរបស់គាត់ហើយតម្រង់នាការប្រកួតចេញមកគឺសឹងតែដូចគ្នា90%ឯនោះដោយការប្រកួតនៅសង្វៀនធ្នាល់ហាហាស៊ុបផើវ៉ៃបាទនៅភាសាទំនើបអូឡាំពិកអាចជឹងបូរិនគាត់តូចតែមិនបកកត់ថាអ្នកខ្ពស់ហើយធំសម្រកគីឡូមកវាយជាមួយគាត់នោះវាយឈ្នះគាត់ឯណាបាទនេះគឺជាការពុតហើយលទ្ធផលនាការប្រកួតសោដាច័ន្ទបូរិនឬក៏រទ្ធីបូរិននឹងគឺគាត់ទទួលបានភាពជោគជ័យទៅទៀត ប no <tune <tune ាទគាត់ទទួលបានរបៀបជោគជ័យអញ្ចឹងចាំមើលថាតើពេចសម្បត <tun> <tune> <tune ្តិឆ្លើយតបយ៉ាងដូចមួយដិចបាទនៅវីដេអូក្រោយខ្ញុំនឹងមានកិច្ចសភាជាមួយនឹងពេចសម្បត្តិចាំមើលថាតើសម្បត្តិគាត់ឆ្លើយតបទៅបើកសង្ឃឹមយ៉ាងដូចមួយដិចដែររឿងវាយ3ទឹកកបាន5ទឹកកបានតែសុំទងគន្លោ6កន្លោ58បាទកន្លោ58នឹងបើកសង្ឃឹមគាត់ទំលាយមកឲ្យបាទគាត់ទំលាយមកឲ្យ ឥឡូវចង្តទៀងបាទទៅនឹងអធិបតីព័រមីនប្រិបត្តិជូរូមបាទបញ្ចិញមតិយុបលម្នាក់មួយផងជាចុងក្រោយបាទសូមជម្រាបលាប្រិយមិត្តទាំងអស់គ្នាបាទ